ទរដ្ឋសេនីយជនជាទីគោរពនៅចំពោះមុខរុស្ស៊ីនិងអាមេរិកក្នុងកិច្ចប្រជុំកម្ពុជា20ប្រធានាធិបតីទូគីបានប្រកាសរក្សាជំហរទិញ S400 ដោយមិនខ្វល់ពីការគម្រាមផ្តាច់ F35 គូបញ្ជាក់ថាទូគីបានចុះហត្ថលេខាទិញ S400 ពីរុស្ស៊ីកាលពីឆ្នាំ2017ប៉ុន្តែសហរដ្ឋអាមេរិកបានគម្រាមដាក់ទណ្ឌកម្មនិងទទូចជាច្រើនលើកឲ្យទីក្រុងអង្ការ៉ាលុបចោលកិច្ចព្រមព្រៀងនេះវិញប្រធានាធិបតីទូគីលោកអឺដូកានបានអះអាងជាថ្មីនៅថ្ងៃសៅរ៍សប្តាហ៍នេះថានីតិវិធីប្រគល់ប្រព័ន្ធមីស៊ីលការពារដែនអាកាសរុស្ស៊ី S400 ឲ្យទីក្រុងអង្ការ៉ាកំពុងដំណើរការទៅមុខដោយមិនមានការពន្យារពេលអ្វីឡើយបើទោះបីជាសហរដ្ឋអាមេរិកប្រមានដាក់ទណ្ឌកម្មទូគីយ៉ាងណាក៏ដោយនេះបើតាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មាន Sputnik នៅព្រឹកថ្ងៃសៅរ៍ទី29ខែមិថុនាឆ្នាំ2019លោកអឺដូកានធ្វើការកត់សម្គាល់បែបនេះនៅក្នុងជំនួបជាមួយប្រធានាធិបតីសីលោក Vladimir Putin នេះឱកាសចូលរួមកិច្ចប្រជុំកម្ពុជា20នៅក្នុងទីក្រុង Osaka ប្រទេសជប៉ុនលោក Erdogan បានលើកឡើងយ៉ាងដូចនេះថាខ្ញុំចង់បញ្ជាក់ជាថ្មីថានីតិវិធីប្រគល់ប្រព័ន្ធមីស៊ីលរុស្ស៊ី S400 ឲ្យទីក្រុងអង្ការ៉ាកំពុងដំណើរការទៅមុខជានិច្ចដោយមិនមានការពន្យារពេលអ្វីឡើយម្យ៉ាងវិញទៀតខ្ញុំក៏ចង់ប្រាប់ដែរថាការចូលរួមក្នុងការផលិតនិងការផ្ទេរបច្ចេកវិទ្យានៃប្រព័ន្ធមីស៊ីលនេះគឺជារឿងដ៏សំខាន់បំផុតសម្រាប់ទូគីគួរជម្រាបផងដែរថាទូគីបានចុះហត្ថលេខាទិញ S400 ពីរុស្ស៊ីកាលពីឆ្នាំ2017ប៉ុន្តែសហរដ្ឋអាមេរិកបានប្រមានដាក់ទណ្ឌកម្មនិងទទូចជាច្រើនលើកឲ្យទីក្រុងអង្ការ៉ាលុបចោលកិច្ចព្រមព្រៀងនេះវិញដោយសម្អាងថាប្រព័ន្ធមីស៊ីលរុស្ស៊ីអាចនឹងបំផ្លាញដល់យុទ្ធសាស្ត្រយោធារបស់អង្គការ NATO យ៉ាងណាក៏ដោយប្រទេសទូគីហាក់ដូចជាគ្មានសញ្ញាថានឹងបោះបង់ចោល S400 តាមការទទូចរបស់អាមេរិកនោះដែរខណៈអាមេរិកក៏បានបង្ហាញសញ្ញាច្បាស់លាស់តបវិញដែរថាទូគីនឹងត្រូវដកចេញពីកម្មវិធីអភិវឌ្ឍយន្តហោះចម្បាំងបង្កាយ S35 បើសិនជាប្រព័ន្ធការពារមីស៊ីល S400 របស់រុស្ស៊ីត្រូវដឹកដល់ទឹកដីទូគីពេលណានោះ